là mặt trăng. Là mặt trăng. Là mặt trăng. Sầm đánh ủ chặt ở kín vô bạc khái mặt tiết ảnh. Bông mắt đấy. Tháng phì mưa đầm lặng tiết. Trăng ón cứ bầm môi mưa đầm lặng ảnh. Bầm môi mưa đầm mấy nâng con trai tự. Nè mưa tự. Trong thêm trong thấp mấy bầm nè. Nâng cừu rộng băng bầm môi nè tiết nè. Bụ kê sớt ở trái cả bầm. Tây. Tây bầm bụ kê tây. Xong thêm phì mưa tiết. Chẳng. Ta tuôn bằng chì. Chư Long, ta luôn mà trai chẳng mình nắng, đôi chụp lại vua ỏi. Nhông cái dấu tham sâu đây. Đó trong khi nằm ta hơi, ta bên ná tức ta lọc tới chinh châu vĩnh. Trời, chết đó trong khi nằm ta hơi. Nhông với tập lệ kịch ca thông mùi. Chữ y à, anh mới rưỡng anh nâng. Lô mà cha, lô bà bà lại. Lô khai tới chỗ chật phật si, lô mốp xoay xong. Chờ đông cái tệ lực sư tươi để chụp bằng hán nó play ở hai. Dương cứ chứ mà cha. Anh hình như dễ bà bà đi chụp mùi đình dương phóng ấy. Bởi lô nơi tình chẳng tỏ thực tiên. Lô mến chụp bằng chạc trong thiên tế. Làm thông. Lô mà cha, lúc mình ai thua anh chăng to từ tiệt tê. Bởi lúc tiên bạc xa đang nua. Cứ bởi cách chơi chặt khăn. Nên tông ưu cả sai cho mọi phụ dưỡng đây. Thả lâm thông. Anh có bước chặt bà đáng dương phong ấy. Nhìn thử với sự kìm ôm môi chú vô đây. Sao bài bà phên mặt mà nè. Bởi lúc nơi tự chỗ chặt chịu phiếp bài bà nê tiền. Cứ nhầm trọng bán tê. Cứ nhầm nơi lên ca tiệt hay. Bài trọng lên ca chân chân. Lùm cha. Cha ý. Dương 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 đợi ai thật lập sống mà nâng dự. Dương mình đã tố ai đi. Ai này chạp thật lập tư chinh châu với phim đấy. Lùm cha. Cháy nhớ. Dương mà mình chạy mà cháy nữa đây. Thì hiên. Bạn bạn. Ô cháy nhớ. Bạn. Lùm cha. Lùm cha. Lùm mình ai thua anh chăng tiệt tê. Lùm cha. Lùm cũng thua anh chăng tiệt ai. Lùm cha. Mình đã tốt nên đã ở khí này đi. Lý phí bằng đó tiết nè. Rõm tốt tiết đi. Lô mì tốt thông. Ngày nay lô mì chắc chắn ở kế dục rạng khai tại ai lưu bày. Lưu bày bác chủ dục tháp bổng mùi mơ nít tịch bình. Nít chóng bàn tham tiết. ថែមប្រមាណទៀតគេចង់បានថែមពីម៉ឺនទៀតលោកម្ចាស់និយាយថាម៉េចអូលោកម្ចាស់ចង់ឲ្យលោកមិនតបធំគិនបើអញ្ចឹងថែមពីម៉ឺនតិចពេកហើយថែមឲ្យគ្រប់ដប់ម៉ឺនតែម្ដងទៅលោកមិនតបធំប្រាក់នៅក្នុងសំណាក់តានតឹងណាស់ទាំងធំទាំងតូចសុទ្ធតែត្រូវសន្សំសំចៃយកមកចិញ្ចឹមទៅហ៊ាននេះគឺជាប្រាក់ចំណាយដ៏ធំមួយបើអញ្ចឹងតទៅទៀតមិនអាចទ្រាំបានទេ
ូនប្រសាទឯមួយខែចាយ100,000ច្រើនពេកហើយតែបើអាចយកប្រាក់ទាំងនេះដូចយកជាងជើវិញខ្ញុំគិតថាថោកណាស់ម្យ៉ាងវិញទៀតចាងលាវបៃពុកដល់ឆ្អឹងហើយវានឹងស្ដាប់ថាបញ្ជាខ្ញុំលោកមិនតបធំឆ្លាតមែនអូនៅមានទៀតចៅអ៊ីងស្អប់លាវបៃគិតទៅពិភាក្សាតមាត់ជាមួយនឹងលាវបៃមានការប៉ះទង្គិចគ្នាពេលនេះលាវបៃដេញចៅអ៊ីងទៅបាត់បាត់ហើយជារឿងល្អឲ្យវាទៅចុះចៅអ៊ីងនឹងយកដំណឹងដែលលាវបៃគ្មានចិត្តធ្វើការទៅប្រាប់ពួកមេតបនឹងជិងចៅកងតបជិងចៅបានដឹងប្រកាសជ្រួចច្បល់ឲ្យទៅពួកវាជ្រួចច្បល់ថ្ងៃក្រោយចង់វាយយកជិងចៅគឺងាយស្រួលដូចផ្ងាបាត់ដែរលោកទីប្រឹក្សាឬថាជឿលំត្រឡប់មកវិញហើយត្រូវហើយនៅខាងក្រៅជឿលំលោកទីប្រឹក្សាតើមានកលឹងនឹងជឿលំរដ្ឋចាំម្ចាស់ល្មើសនឹងវិន័យត្រូវពិន័យ30ដំបងអត់ទេគាត់គិតតែពីផឹកស៊ីសុបាយថ្ងៃណាក៏ផឹកស្វឹងរោគស្រីខ្ញុំរំលឹកគាត់តែប្រហែលម៉ាត់គាត់ដេញខ្ញុំឲ្យទៅឡំមកវិញនេះបានបង្ហាញជាក់ស្ដែងណាគឺតុងអ៊ូប្រើល្បិចស្រីស្អាតចង់ពងពួកលបងធំបើយូរទៅមុខជំនឹងការប្រែប្រួលលោកទីប្រឹក្សាលោកជាមជាមកពួកខ្ញុំទៅជួយបងធំមកវិញឈប់សិនជាងតុងមានតបខ្លាំងជាង100,000នេះកងតោរបស់ពួកយើងតិចតួចប៉ុណ្ណឹងការពីជាងជើងនិយាយផងកុំថាឡើយទៅវាយគេម្យ៉ាងទៀតខាងជើងនឹងមានឆៅឆាងកំពុងតែខ្លំមើលទីហ៊ានថិតលើខ្លាំងមិនមែនថិតលើច្រើនទីឲ្យទៅលោកជ័យមិនជាមកខ្ញុំដឹកនាំកងតបទៅវាយឆ្មក់ជាងខឹងបើគ្មានការប្រុងប្រយ័ត្នប្រកាសជាអាចជួយបងធំមកវិញទៅកោសុនកាន់កាប់ជាងតង3ចំនួនហើយគ្រប់កន្លែងសិតតែជាខ្សែរយៈរបស់គេផ្លូវវាយឆ្មក់នេះគឺតែមិនរួចទេមិនមែនទៅរឹតឬអត់ទេតាំងខ្ញុំយល់គឺមានគេមានបំណងផ្សេងអេងឆាងកុំគិតអញ្ចឹងពេលនេះស្ថានភាពលោកម្ចាស់គ្រោះថ្នាក់តែស្ថានភាពជាងចៅរឹតទៅគ្រោះថ្នាក់នៅតាមផ្លូវត្រឡប់មកវិញខ្ញុំឃើញតង់អូដឹកស្បៀងនឹងទៅហ៊ានទៅកាន់ប៉ាលីងរហូតអាចវាយចូលមកភាគខាងលិចគ្រប់ពេលលោកម្ចាស់គាត់បកគលជិញចៅទៅឲ្យលោកទីប្រឹក្សាហើយនឹងលោកមិនតបទាំងពីរនេះពួកយើងគួរតែសាមគ្គីគ្នាទៅត្រៃអេជឿលោកលោកទីប្រឹក្សាពីនៃត្រៃដំបងនេះវាយខ្ញុំឡើងភ្ញាក់ខ្លួនទូននីតិរបស់ខ្ញុំគឺការពារលោកម្ចាស់មិនអាចចាក់ចេញពីគាត់បានទេទោះជាខ្ញុំវាក៏ដោយក៏ត្រូវទៅវាទៅតង់អ៊ូវិញដែរអេជីលុងចៅអ៊ីងត្រឡប់ទៅវិញហើយក៏បានត្រូវជូកកលៀងពីនៃស៊ីអស់30ដំបងហើយក៏វាឡើងលើខ្នងសេះត្រឡប់មកតង់អ៊ូវិញចៅជឿលងជាមេតបល្អលេខ1មែនស្មោះហើយក្លាហានបើអ្នកផ្សេងត្រូវគេវាយបែបនេះប្រកាសជាមិនត្រឡប់មកវិញទេប្រហែលជាហ៊ានក្បត់ទៀត
គួរឲ្យស្ដាយណាស់មនុស្សប្រកែកបែបនេះបែរជាតាមអំរើលើបែកដោយស្មោះស្ម័គ្រទៅវិញចៅអ៊ីងត្រឡប់ទៅវិញលើកនេះជាងចៅគួរតែដឹងពីសភាពម្ចាស់គេនៅខាងនេះហើយពួកគេមានសកម្មភាពអីទេអ្នកស៊ើបការអាមេរិកាថាគុនអ៊ីងនិងចាងហ្វៃមានការប៉ះទង្គិចជាមួយនឹងជូកូលៀងគុនអ៊ីនិងចាងហ្វៃចង់ទៅជួយលើបៃជូកូលៀងមិនឲ្យទៅមើលទៅសិទ្ធិហ៊ានជាងចៅគឺក្តាប់នៅក្នុងដៃជូកូលៀងតែម្នាក់ឯងគុនអ៊ីនិងចាងហ្វៃមិនសុខចិត្តមិនខ្វល់នឹងកិច្ចការទៅហ៊ានគិតតែពីផឹកស៊ីសបាយជូកូលៀងមានតំណពួកហុងចុងនិងអ៊ូយៀនទៅបង្វឹកទៅហ៊ានថ្មីតែប៉ុណ្ណោះចាត់គេទៅជាងចៅប្រឌិតពាក្យចចាមរាមថាជូកូលៀងនិយាយឲ្យសង្កត់ជាមួយខ្ញុំចង់ធ្វើជាម្ចាស់ខ្លួនឯងធ្វើឲ្យពួកគេខំគ្នាចំណែកពួកយើងចាំទទួលផលខ្ញុំនឹងទៅឥឡូវនេះភ្លាមជីឡុងរបស់លើខ្នងឯងអត់អីទេគាត់មិនបានឲ្យគេវាយមែនទេនោះទេនេះគេជាសបន់ដែលគាត់ផ្ញើយកមកជូនលោកលោកទីប្រឹក្សាពិតជាប្រកែកមែនមិនដល់កន្លះឆ្នាំផងប្រមូលស្បៀងបានច្រើនយ៉ាងនេះទៅហើយមិនត្រឹមតែស្បៀងទេកងតោបក៏កើនឡើង 50,000 ដែរបាទ 50,000 បាទច្រើនដំណឹងលោកទីប្រឹក្សាឲ្យម៉ាស៊ូដើរគ្រប់ទីកន្លែងអូទីងនេះមានសមត្ថភាពដែលខ្លួនលើភ្នំអញ្ចច្រើននៅប្រះកូនចៅចាស់ជីងចៅមកវងទៀនពួកគេនឹងជីងសៀនយូចាក់រឹសមកមួនគ្រាន់តែយើងថារឹសទៅហ៊ានភ្លាមមនុស្សម្នាក៏មកភ្លាមម្យ៉ាងទៀតទៅហ៊ានដល់បង្វឹកចេញមកក៏សមនឹងធ្វើសង្គ្រាមនៅទីនោះដែរល្អណាស់កងតោបចាស់របស់ពួកយើងមានជំនាញធ្វើសង្គ្រាមនៅភាគខាងត្បូងចង់វាយឆៅឆៅតែវិញមិនបានចង់វាយចុះអ៊ីរត់តែពិបាកក៏ប៉ុន្តែយ៉ាងម៉េចអ៊ីងឆៃនិងអ៊ីទើមិនយល់ពីមូលហេតុរបស់លោកទីប្រឹក្សាក៏ចេះតែទៀមទាឲ្យលើកតបមកជួយលោកម្ចាស់ទៅវិញចរិតពួកគេពីអ្នកនេះខ្ញុំមិននៅថ្ងៃណាមួយគង់តែមានរឿងទីតែលោកទីប្រឹក្សាគាត់និយាយថាពួកគាត់អង្គលោកក៏ល្អដែរបែបនេះអាចធ្វើឲ្យចៅអ៊ីរឹតទៅធូររលុងតែពិតជាបបដល់ខំនេះហើយលោកម្ចាស់អញ្ចឹងលោកគិតថាអង្ការទៅត្រឡប់ទៅជិងចៅវិញលោកទីប្រឹក្សានិយាយយ៉ាងម៉េចគាត់និយាយថាឲ្យលោកម្ចាស់សម្រេចចិត្តបើលោកសម្រេចចិត្តត្រឡប់ទៅវិញគាត់នឹងផ្សព្វផ្សាយថាឆៅឆៅបានលើកតបមកវាយជាងចឹងដូច្នេះលោកម្ចាស់គឺមានមូលហេតុត្រឡប់ទៅវិញជាមិនខានល្អណាស់តាមខ្ញុំជុលយើងកុំចាំយូរវិញចាប់ដោះខ្លួនតិចជីវិតកុំឲ្យមានច្រើនខ្ញុំចាំលោកម្ចាស់សម្រេចចិត្តយូរហើយបើពួកយើងត្រឡប់ទៅវិញតើតាមផ្លូវទឹកឬក៏តាមផ្លូវគោកពួកយើងអាចបញ្ឆោតទៅតាមផ្លូវទឹកប៉ុន្តែយើងដាច់ខាតមិនអាចទៅតាមនឹងទីជើងអ៊ីកាន់កាប់កងទ័ពជើងទឹកទង្គូពួកមិនទ័ពសត្វជាបងប្អូនរបស់គេបើពួកយើងទៅតាមផ្លូវទឹកគេប្រកាសចេញដេញតាមសម្រាប់យើងអញ្ចឹងពួកយើងពិតជាពិបាករត់រួចណាស់តែផ្លូវគូខុសគ្នាពួកឈិនអ៊ូហានចាងឈិងជីងហើយនៅពួកឈើថៃនៅតាមផ្លូវពួកគេសិតស្ថាជាមួយសុនជីនបើពួកយើងមានការឆ្លោះឆ្លួយអីប្រហែលជានឹងមានឱកាសលោកម្ចាស់និយាយត្រូវក៏ប៉ុន្តែនៅមានរឿងមួយទៀតតើជារឿងអីទៅលោកស្រីគំនិតលោកម្ចាស់គឺចង់នាំលោកស្រីទៅជាមួយពួកខ្ញុំជាប្តីប្រពន្ធ
ខ្ញុំហើយនឹងនាងមិនត្រឹមតែមានមនោសញ្ចេតនាប្តីប្រពន្ធទេនាងនឹងមានគុណជួយជីវិតខ្ញុំទៀតផងលោកបើផ្កានេះស្អាតដែរទេស្អាតណាស់ប៉ុន្តែមិនស្អាតដូចជាប្រពន្ធបងទេបានហើយរៀនចេះអាប់អោគេពីងកាំងហឹងចាំមិញនឹងអូនខាងជិញ្ចឹងមានរឿងកើតឡើងមានរឿងអីតើឆៅឆៅលើកតបមកបំពេញជិញ្ចឹងមានគ្រោះថ្នាក់ណាស់អញ្ចឹងលោកត្រូវត្រឡប់ទៅជិញ្ចឹងវិញនេះអូនសម្លាញ់ចាំបងទៅវិញបណ្ដឹងឆៅឆៅហើយបងនឹងត្រឡប់មកវិញភ្លាមយ៉ាងយូរគឺ3ខែយ៉ាងឆាប់20ថ្ងៃតើបានទេទីគេក៏ហងបាត់លោកទៅហើយលោកមិនត្រឡប់មកវិញទេមិនយ៉ាងទៀតឆៅឆៅក៏មិនបានលើកតបមកដែរដោយសារតែលោកចង់តែចិញ្ចឹងបានជាប្រឌិតរឿងបែបនេះជប់មិញខ្ញុំក៏ចាប់អារម្មណ៍ដែរខែងលោកប្រែក្នុងចុះឡើងហាក់បីដូចជាគេមិនលុះខ្ញុំនឹងថែមមុខជាមានរឿងអីកើតឡើងហាញ់និយាយមកតើនេះជាការពិតដែរទេបងអូនសម្លឹងបងនិយាយការពិតប្រាប់អូនចុះបងរៀបការលើកនេះការពិតគឺជាអន្តរនៅថ្ងៃនោះនៅអវត្តកានលូបងអូនអត់ព្រមខ្លួនជួយបងទៀតបងច្បាស់ជាស្លាប់បាត់ទៅហើយគ្មានជីវិតរត់ដល់សប្តាហ៍នេះទេពេលនេះបងត្រូវតែត្រឡប់ទៅជិញ្ចឹងវិញបងអូនទៅជាមួយនឹងបងអូននឹងត្រូវបែកចេញឆ្ងាយពីម្ដាយអូនរហូតបងអូនមិនទៅជាមួយនឹងបងទេពីអ្នកយើងក៏ត្រូវបែកគ្នារហូតដែរមិនខ្វល់ថាទៅឬក៏នៅទីគឺដូចមានកំបិតមួយចាប់បេះដូងបងធ្វើបងសង្ហាមាត់មិនរួចធ្វើបងមិនដឹងថាគុណនិយាយប្រាប់អូនបែបណាបានចឹងតើលោកដាច់ទៅពីខ្ញុំដែរទេបងធ្វើសង្គ្រាមបដូរស្លាប់រស់អស់ជាង30ឆ្នាំមកហើយព្រៀបដូចជាស្មៅអត់ឬមួយដើមចឹងរហូតរបស់បានជួបអូនទើបបងមានសុភមង្គលពេលបងសម្លឹងអូនគឺដូចមើលឃើញទឹកសន្សើមដល់ថ្លាមួយក្រប់អញ្ចឹងដែរគ្រាន់តែមានខ្យល់បក់ត្រូវអូនបន្តិចក៏ធ្វើបងភ័យខ្លាចដែរតែពេលនេះបងមិនត្រឡប់ទៅវិញគឺមិនបានទេតែបងពិតជាមិនអាចចិត្តពីអូនទោះថាសោះអូនទៅជាមួយបងដែរបងត្រូវចាំពីមុនអូនជាកូនស្រីសម្ដេចអ៊ុំតែពេលនេះអូនគឺជាប្រពន្ធរបស់បងការប្តីតាមប្តីបងទៅដល់ទីណាអូនក៏ទៅដល់ទីនោះដែរទោះជាលើខ្លួនមានសម្បត្តិដណ្ដប់កណ្ដាលក៏អូនត្រូវតែចែកជាមួយបងម្នាក់ពាក់កណ្ដាលដែរ
អូនសុំនឹងបងឈប់និយាយពាក្យថាឆាឆាលើកតបមកជាងចៃទៀតទៅសុំបីតើអូនក៏អូនមិនជឿបងផងតើបងអាចលះបង់ជាមួយចៃអីបានដែរទេប៉ុន្តែបងនឹងថានិយាយយ៉ាងដូចទេសុំគ្រប់អ្នកម៉ៃមិនបានជាថ្ងៃនេះមានពេលមកលេងនឹងម៉ៃម៉ៃស្មានតែកូនស្រីម៉ៃមានប្តីហើយភ្លេចម៉ៃបាត់ទៅហើយអ្នកម៉ៃមានប្រសាសន៍យ៉ាងម៉េចហ្នឹងខ្ញុំមានប្តីហើយមិនមែនជាកូនម៉ៃទៀតទេមែនទេមកឲ្យម៉ៃមើលបន្តិចមើលមួយរយៈនេះសិនទៅល្អចំពោះកូនដែរទេគាត់កំដរកូនរត់ថ្ងៃកូនប្រសានេះគឺរើសមិនខុសទេគេក៏ចេះស្រឡាញ់ថ្នាក់ថ្នមកូនដែរប៉ុន្តែប្រហែលថ្ងៃនេះក៏ដូចជាមិនសូវសប្បាយចិត្តទេអូមានរឿងអីកើតឡើងហ៎គេភ្នាល់ពុកម្ដាយគាត់នៅសៀនទុងថ្ងៃនេះគឺជាថ្ងៃកំណើតរបស់ពុកគាត់ជប់មិញនេះគឺគាត់ពិបាកចិត្តពេញមួយយប់ខ្ញុំឃើញគាត់បែបនេះខ្ញុំក៏ពិបាកជួយគាត់ដែរខ្ញុំចង់កំដរគាត់ទៅមកទន្លេសែនពីចម្ងាយគេដើម្បីបង្ហាញពីចិត្តកតញ្ញូធ្វើដូច្នេះប្រហែលជាគាត់ធូរចិត្តបន្តិចតែមិនដឹងថាអ្នកម៉ែយល់យ៉ាងម៉េចដែរឬមកកាន់អ្នកម៉ែមិនយល់ព្រមទេពួកឯងចង់ចេញពីក្រុងមែនទេអញ្ចឹងបាននេះជាចិត្តកតញ្ញូកូនគួរតែទៅខ្ញុំសូមអរគុណអ្នកម៉ៃជំនួសគាត់ផងចឹងម៉ែខានសិតសក់ឲ្យកូនមួយរយៈហើយឲ្យម៉ែសិតសក់ឲ្យកូនទៅបានទេកាន់នៅពីតូនសក់កូនស្ដើងណាម៉ែចាំថាម៉ែយូហូទៅអ៊ូក៏ឲ្យកូនស្មោះមិនដល់ថាពេលដែលកូនធំឡើងសក់កូនក្រាស់រលោងស្អាតទៀតផងម៉ែស្រឡាញ់សក់កូនណាស់អ្នកម៉ៃមិនបានជាអ្នកម៉ៃយើងគ្មានស្អីទេមនុស្សកាន់តែចាស់គឺចូលចិត្តនឹករឿងកាលពីលើកមុននឹករឿងកាលកូននៅពីតូនមិនដឹងជាហេតុអីបានជាស្រក់ទឹកភ្នែកដោយមិនដឹងខ្លួនទៅ
ន្តែសក់កូននៅលើនេះគេដាច់ជាបែងពេកហើយកាត់ពីចោលខ្លះទៅលោកមេតបសុំទុកដាវបានសុំគ្រប់លោកស្រីយ៉ៅភីងមែនទេលោកស្រីហៅខ្ញុំមកតាមានកែដែរទៀតយើងចង់ឲ្យឯងទៅធ្វើកិច្ចការមួយលោកស្រីប្រែផ្ដាំមិនចុះចិត្តដល់រដូវទូរភិកស្បៀងនៅយឺផ្ទុកក្រំប្រៅទេគ្រប់គ្រាន់ហើយបានធ្វើត្បិនអញ្ចឹងក៏ដោយនៅតែត្រូវសន្សំចិត្តឆ្នាំទៅជិញជើធ្វើសង្គ្រាមអស់មួយឆ្នាំប្រជារាស្ត្រក្រីក្រណាស់បើឆ្នាំនេះជួបប្រទះនឹងគ្រោះទូរភិកទៀតមើលទៅត្រូវយកស្បៀងចិត្តទៅជួយពួកគេបើមិនអញ្ចឹងច្បាស់ជាទុកចោលឥតអំពើកងតបច្រើនយ៉ាងណាក៏ប្រកាសមិនកើតលោកនិយាយត្រូវលោកមេតបទី3លោកមេតបទី3លោកស្វាងហើយលោកមេតបទី3នេះគឺពាក្យចចាមបរានទេលោកមិនអាចជឿបានទេលោកមេតបទី3ស្វាងងៃមិនកពួកឯងមិនឆាប់គ្រាគាត់ទៅសម្រាប់ទេប៉ាទៀនសុំទោសបានសុំលោកកុំប្រកាន់ជាមួយនឹងគាត់អីមកពីគាត់ស្វឹងស្រាទេទុកថាលោកស្ដាំលើទៅចុះបានតើលោករត់ទៅស្អីថ្ងៃនេះលោករឡាំងថ្ងៃស្អែកវាគង់តែមកអុកលោកទៀតទីលោកតើលោកយ៉ាងម៉េចហ្នឹងចរិតដឹកខឹងយ៉ាងនេះมันដូចជាចរិតរបស់លោកពីមុនមកទេត្រូវលោកនិយាយត្រូវខ្ញុំចិត្តលេងស្គាល់ខ្លួនឯងហើយនឹកឃើញកាលពីមុនខ្ញុំលាក់ខ្លួននៅឡានយ៉ាមិនព្រមចេញមកធ្វើជាទីប្រឹក្សារបស់គេក៏ទុកជាអ្នកថ្លៃថ្នូរម្នាក់ដែរចំណែកពេលនេះបើជីវិតទទួលកំហឹងពីមនុស្សឆេះឆាប់បែបនេះរាល់ថ្ងៃលោកជាមនុស្សបែបណាគឺខ្ញុំដឹងតែពួកអេងឆៅនិងអ៊ីទើនៅមិនទាន់ដឹងដល់ឡើយទេពួកគេមានការយល់ច្រឡំ
ือพรุ่งแต่ขนมจัดปูเกย์เมนต์ลงมาจ้าปูเกย์สดแต่จะมนุษย์ชายชายลูกไม่หนังอายข้างหนุ่มปูเกย์บานเต้ลูกมันอายทวินจากบานเต้ช่วยมันข้างหนุ่มปูเกย์ทีคือช่วยข้างหนุ่มคนไหนลงกลายลูกอสานิเยธาฮันซีก็ทลอบตัวกาประมาณลุ้นกรามเจิงเกได้ขนงจัดลงกึ่งเมียนอดำกับเตะเลิกสตุยริจบงฮานเอาไว้แต่ฮันซิงอัตรอมบานลูกก็โกตะตรอมบานโดยขณีได้เลือกสตุยริจบงฮันเตรบปริบหนึ่งเรื่องตื่นก้าประมาทปันหนึ่งมินไอออจัดลูกสาวตาวพิธีนี้ก็เชื่อพิธีเองได้ขยมเจอเนี่ยต้องออกขณีมาจำเบียนหายพอได้เนี่ยต้องออกขณีทั่วการได้เกียงต้องรับสับฉน้ำหายโดยฉนัยหายมันจะจ้องเจอเนี่ยต้องออกขณีมันยำสระมือเป็นมาโยสระได้ยืนตกอริยะไปใบฉน้ำนุ่งเจนมาไงนี้พักเอาสบายแบบดองนะลูกสไลลูกสไลพิธีอัฐกถาแบบนี้ฮัทเอกลูกสไลมันอันเชิญประเพณีละมาพักจมูกขณีเตอร์ก้นภาษาบอกจึงหยุบเหม่งพักออกมาหยุบแต่หายไปนิ่งประหารจีมันตอนสว่างเต็งจำจึงโยมวยกระเต็นแต่เอาเกย์กับบานได้นะไอ้เลยนี้มันจำไปจำเกย์เต็งออกยุบออกเจ้าชนะหมกนี่จึงต้องยืงบันสงสารไปเชื่อเรื่องรุ่งเรืองที่มวยคืออปรากฏเทวดาทารสาที่ปีคือดอยสาแต่บานบารมีลูกสไลสระไปที่มวยนี่ตามขยมยุลกัวแต่จูนพ่อลูกสไลจูนพ่อลูกสไลมีเลียบทำเป็นมหาสมบัติอายุไว้เป็นพนมนานซาจูนพ่อลูกสไลมีเลียบทำเป็นมหาสมบัติอายุไว้เป็นพนมนานซาละอ๋อสระมือเป็นนิ่งขยมยำหายสมจึงปั่นแต่ขยมมันเสือจะยำสระประมาณตีสมอ่อนลงเจอมาจ้าระบอกปุ่นลงยำสระจอดำไหมขยมนะก้มสับกายพักได้แต่ปีเป็นคือสว่างไงปุ๊กเก๋จูดอกโกนแต่หายโกนเตยแต่ย้ำมนุปร้องคือเตยแต่สว่างใบดองบ่ามันสว่างเต๋อทว่ามันยังคลายเตยจีมนุปร้องกาหนุ่มอ๋อมาปุ๊กยืดต้องออกนี้จูดลูกมาจ้ามาเป็นเตยนะฮะปุ๊กจูดลูกจ้ามาเป็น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 รอช้ำสมจูดปุ๊กลูกก็โดนจ้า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 ปุยยังตมวัดทะเลน่ะนู่ด้วยจะไม่ตอบจ่ายเองไงไหนมือตั้งโดยต่อไล่จังเลยไปประกาศจะนักหน่อยตายน่ะไอ้ฉับตะปรับลงไม่ตอบลีตาท่าเลยไปตมวัดทะเลไอ้บังมาผักทับผักส่งเยอะผักอะไรลูกบัดจ้าขย่มส่งจุดลูกบัดจ้างบัดจ้าขย่มตะเลยด้วยจ่องมังสระได้ปูจูจุนมันย้ำไม่ดังกาดนุ้งออกขย่มผักขย่มผักออกก้นลุกมันจังขย่ม
មកមកបងប្អូនទាំងអស់ផឹកមកវិញទៀតទៅមកមកមកលោកចាស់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 មើលទៅលោកចាស់សង្វងមែនទេណាបានហើយជូនសម្ដេចអ៊ូចូលទៅសម្រាកទៅណាលោកម្ចាស់ចាស់មកមកមកខ្ញុំសូមជូនលោកមួយពេកខ្ញុំក៏ជូនលោកម្ចាស់ចៅមកពេកដែរហាលោកម្ចាស់ទាំងពីរលោកម្ចាស់ទាំងពីរស្រាប់មកពេកនេះគួរតែជូនលោកស្រីវិញទៅហាលោកមិនទោះរត់តែលៀវពេកចេញពីសំណាក់ខាងកាន់ឈ្មោះតមតលីហើយធម្មញសពសាមជឿខ្ញុំទៅចាត់ជីហួននាំទៅហាន500នាក់ទៅតាមពួកគេឥឡូវនេះទៅមកជីលីមងតើមានរឿងអីបានជាស្លន់ស្លោចយ៉ាងនេះលោកម្ចាស់លើបៃតមាត់ទន្លេពេលនេះជិះទូកទៅភៀកកន្លែងបាត់ទៅហើយបាទអូជិះកាពិតគឺជារឿងពិតណាចុះហេតុអីក៏លោកមន្ត្រីកាប្រាប់កងជីងរត់មកកន្លែងនេះធ្វើអីលោកមេតបនៅឆៃសាខាងស្អែកទៅត្រឡប់មកវិញលោកម្ចាស់លោកឆាប់រីកាប្រាប់លោកម្ចាស់ទៅអូបើនាងជិះកាពិតមែននោះគួរតែជម្រាបលោកម្ចាស់តើឯងក៏បានឃើញហើយលោកមកចង់សវងឡើងលេចដឹងខ្លួនតាហើយតើរីកាយ៉ាងម៉េចទៅបើអញ្ចឹងមានតែជម្រាបឲ្យលោកស្រីដឹងហើយលោកម្ចាស់ដល់ពេលនេះទៅហើយលោកនៅតែមើលមិនដឹងទៀតហើយលោកស្រីគាត់មានចិត្តជួយកូនស្រីនិងកូនប្រសាគាត់អូអើបើមិនមែនបើអញ្ចឹងលោកសម្រេចចិត្តដល់ខ្លួនឯងទៅចុះចំពោះរឿងនេះត្រូវតែលោកជាអ្នកសម្រេចចិត្តទៅត្រូវអើវៀងទៅវៀងមកនៅតែជាមិនផុតពីលោកម្ចាស់បើអញ្ចឹងមានតែចាំគាត់ស្វាន់សិនទៅហ៎លោកម្ចាស់ចាងលើពេលនោះប៉ុនសឹកខ្ញុំតបាត់ហើយពួកលោកធ្វើការយ៉ាងមិនដឹងពេលនេះទៅប្រាប់ឲ្យដឹងមិញនេះលោកម្ចាស់ដេកលក់រហូតពួកខ្ញុំមានតែចាំនៅខាងក្រៅហើយចាំចាប់ដាស់មែនពួកលោកគូតឲ្យគេមកដាស់ខ្ញុំណាចាប់ចាត់គេដេញតាមព្រមទៅលោកម្ចាស់ជាហួរមានការសំខាន់រីកាបានឲ្យចុះមកបានសុំរីកាលោកម្ចាស់លោកមិនតបធំស្ទាក់បានទូកមួយតើស្កាត់លើពេកបានទេលើពេកអត់នៅក្នុងទូកទេទៀនមានតែកូនធានប្រមាណអ្នកមកពីជិងជើពួកខ្ញុំទៅសំណាក់ខាងកើតហើយលើពេកនឹងអ្នកនាងអត់នៅទីនោះទេលោកមិនតបធំយល់ថានេះជាល្បិចលោឆ្វេងវាយស្ដាំពួកគេប្រកាសជាធ្វើដំណើរតាមផ្លូវគោកទៅជិងជើអើយល្បិចនេះពិតជាឆ្លាតមែនពូអញ្ចឹងគឺអាចអូបន្លាយពេលពួកយើងមកថ្ងៃហើយអាចក្រៃយើងយើងល្អចំពោះអីយ៉ាងនេះអីបើជាលេងល្បិចនេះដាក់យើងផងហើយចេញមកជឿខ្ញុំនេះឲ្យចៅថៅនឹងជិញនាំតា500នាក់ទៅតាមផ្លូវគុកត្រូវទៅចាប់លេពីនឹងពួកស្រីខ្ញុំមកវិញទៅទូបញ្ជាបានបោះសតចាលំចាស់ខាងមុខមានតាហ៊ានជើអ៊ីពិតជាគិតបត់ចត់មែនណា